ក្រុមមនុស្សចាស់បានអំពាវនាវទៅរដ្ឋាភិបាលឲ្យជួយផ្តល់ប្រាក់ឧបត្ថម្ភដល់មនុស្សវ័យចំណាស់ក្រោយពួកគេគ្មានលទ្ធភាពរកប្រាក់ចំណូលសម្រាប់ដោះស្រាយបញ្ហាជីវភាពនិងសុខុមាលភាពរបស់ខ្លួនឯង ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិមួយចំនួនបានសហការជាមួយនឹងក្រសួងសង្គមកិច្ចរៀបចំវេទិកាមនុស្សចាស់ថ្នាក់ជាតិលើកទី2ក្រុមប្រធានបណ្ឌសោធនសង្គមសម្រាប់មនុស្សវ័យចាស់នៅកម្ពុជានៅថ្ងៃទី13និងទី14ខែកញ្ញាឆ្នាំ2022ក្នុងខេត្តបាត់ដំបង បើតាមសេចក្តីប្រកាសព័ត៌មានរបស់អង្គការទាំងនោះគឺមានមនុស្សចាស់ជិត200នាក់តំណាងឲ្យមនុស្សចាស់ជាង30000នាក់មកពី25រាជធានីខេត្តបានចូលរួមក្នុងវេទិកាមួយនេះ តំណាងមនុស្សវ័យចាស់ចំនួន5នាក់ត្រូវបានស្រង់សម្ដីយកមកដាក់ក្នុងសេចក្តីប្រកាសព័ត៌មាននេះដោយពួកគាត់បានអំពាវនាវដល់រដ្ឋាភិបាលឲ្យពិចារណាផ្ដល់ប្រាក់ឧបត្ថម្ភដល់មនុស្សចាស់ជរាជាអាទិភាពដើម្បីជួយដោះស្រាយបញ្ហាជីវភាពសុខុមាលភាពទាំងអំឡុងនិងក្រោយប៉ះពាល់នៃជំងឺកូវីដ-19 លោកធីវសំអាតអាយុ73ឆ្នាំនៅស្រុកកំពង់ស្វាយខេត្តកំពង់ធំបានលើកឡើងក្នុងវេទិកានេះថាពេលដែលលោកឈានដល់វ័យនេះលោកបានបាត់បង់ការងារនិងប្រាក់ចំណូលហើយលោកចង់ឲ្យរដ្ឋាភិបាលជួយផ្តល់ប្រាក់ឧបត្ថម្ភដល់មនុស្សចាស់ដើម្បីមានលទ្ធភាពចំណាយទៅលើតម្រូវការប្រចាំថ្ងៃដូចជាម្ហូបអាហារហូបចុកនិងទិញថ្នាំពេទ្យសម្រាប់ព្យាបាលជំងឺជាដើម មនុស្សវ័យចាស់ម្នាក់ទៀតអ្នកស្រីសេកសវណ្ណអាយុ62ឆ្នាំនៅរាជធានីភ្នំពេញមានប្រសាសន៍ថាដោយសារឈានដល់វ័យចាស់អ្នកស្រីពុំអាចទៅប្រកបរបររកស៊ីចិញ្ចឹមជីវិតបានឡើយដែលធ្វើឲ្យអ្នកស្រីជួបបញ្ហាខ្វះខាតក្នុងជីវភាពគ្រួសារ អ្នកស្រីអ៊ូវ៉ាន់ដាអាយុ67ឆ្នាំជាប្រធានបណ្ដាញមនុស្សចាស់នៅកម្ពុជាបានលើកឡើងថាការផ្តល់ប្រាក់ឧបត្ថម្ភសម្រាប់មនុស្សវ័យចំណាស់ពិតជាចាំបាច់ណាស់និងមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពួកគាត់ដើម្បីលើកកម្ពស់ជីវភាពប្រចាំថ្ងៃនិងរួចផុតពីភាពក្រីក្រនិងងាយរងគ្រោះ អ្នកស្រីបន្តថាមនុស្សវ័យចំណាស់បានជួបបញ្ហាច្រើនដូចជាគ្មានប្រាក់ចំណូលបញ្ហាជីវភាពនិងបញ្ហាសុខភាពជាដើម ប្រាក់ចំណូលឯងគាត់អត់រកបានទេម្ចាស់ណាចានឹងសំខាន់ទី1ទី2ប៉ះដល់នឹងរឿងសុខភាពដល់ពេលចាស់គាត់មានជួបប្រទះជាមួយនឹងជំងឺមិនឆ្លងហើយដែលជាជំងឺត្រូវការការព្យាបាលនឹងរយៈពេលយូរឬក៏មួយជីវិតផងដូចជាទឹកនោមផ្អែមលើឈាមឈឺស្លាក់អីចឹងណាចាអញ្ចឹងគាត់មានការលំបាក អញ្ចឹងពួកខ្ញុំនឹងចង់បាននៅពេលដែលឈានចូលដល់វ័យចាស់គឺទទួលបានប្រាក់ឧបត្ថម្ភពីរាជរដ្ឋាភិបាលហើយនឹងបានមួយទៀតសម្រាប់ឲ្យគាត់ទៅទទួលការសេវាសុខាភិបាលនឹងដល់ឥតគិតថ្លៃអញ្ចឹងណាចានាយកការនៃអង្គការអូស្វាមលោកស្រីភៀនសុផុនមានប្រសាសន៍ថាតាមរបាយការណ៍វិភាគលើស្ថានភាពក្រុមជនងាយរងគ្រោះនិងការរើសអើងបំផុតបានបង្ហាញថាមនុស្សវ័យចំណាស់បានប្រឈមនឹងការរើសអើងមានការលំបាកក្នុងការស្វែងរកការងារធ្វើសិទ្ធិ
ដែលមានការទទួលខុសត្រូវរួមទាំងមើលថែចៅចៅនិងសមាជិកគ្រួសារផ្សេងទៀតហើយត្រូវរកប្រាក់ចំណូលបាត់បង់ឱកាសក្នុងការចូលរួមសកម្មភាពផ្សេងៗនិងការថែទាំសុខភាពខ្លួនឯងខណៈកិច្ចគាំពារសង្គមនៅមិនទាន់គ្រប់ដណ្ដប់ដល់មនុស្សវ័យចំណាស់បានពេញលេញនៅឡើយ អង្គការអុកស្វាមមានមោទនភាពដែលបានចូលរួមគាំទ្រនិងសហការដោយផ្ទាល់ជាមួយអង្គការមនុស្សចាស់កម្ពុជាក្នុងការពង្រឹងភាពអង់អាចនិងបង្កើនសម្លេងរបស់មនុស្សវ័យចាស់ដើម្បីទទួលបាននូវកិច្ចគាំពារសង្គមឲ្យមានការងារសមរម្យទទួលបានការការពារពេញលេញជាពិសេសក្នុងពេលមានវិបត្តិនិងគ្រោះអាសន្នជាដើម នាយកប្រតិបត្តិអង្គការមនុស្សចាស់កម្ពុជាលោកទុំវីរាមានប្រសាសន៍ថាបើទោះបីជារដ្ឋាភិបាលបានខិតខំយកចិត្តទុកដាក់ដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋរួមទាំងមនុស្សចាស់ប៉ុន្តែមនុស្សចាស់នៅតែប្រឈមនឹងបញ្ហាជាច្រើនដែលពុំទាន់បានដោះស្រាយដើម្បីដោះស្រាយបញ្ហាមនុស្សចាស់លោកថាគោលការណ៍ផ្តល់ប្រាក់ឧបត្ថម្ភដល់មនុស្សវ័យចំណាស់ជាអាទិភាពទីមួយ លោកទុំវីរាបានឲ្យដឹងថាតាមចម្រើនឆ្នាំ2019មនុស្សវ័យចាស់នៅកម្ពុជាមានជិត14%នៃចំនួនប្រជាជនសរុបនៅកម្ពុជា អត់មានជាកម្មវិធីគ្រប់គ្រងឬមួយក៏កម្មវិធីជំនួយសង្គមដែលជាអ្នកឯមួយជួយទៅដល់មនុស្សចាស់នឹងជាកត្តាតកតងជាមួយនឹងសេដ្ឋកិច្ចឬប្រាក់ចំណូលរបស់គាត់ក្រៅពីនឹងយើងក៏បានលើដែរតកតងជាមួយនឹងបន្ទុកនៅក្នុងការថែទាំផ្ទះសម្បែងបន្ទុកនៅក្នុងការថែទាំចៅៗដោយសារតែមានចំណាក់ស្រុករបស់ក្មេងៗហើយគាត់ប្រឈមជាមួយនឹងបានមានអ្នកគាត់ត្រូវសុខភាពខ្លួនឯងនឹងត្រូវថែទាំខ្លួនឯងផងហើយត្រូវ មើលការខុសត្រូវទទួលខុសត្រូវទៅដល់ចៅវាទៀតហើយយើងឃើញមានចំណុចមួយចំនួនទៀតដូចជាតកតងជាមួយនឹងការរើសអើងអ្នកនាំពាក្យក្រសួងសង្គមកិច្ចលោកតូចចាន់នីមានប្រសាសន៍ថាការបើវេទិកាមនុស្សវ័យចាស់ថ្នាក់ជាតិលើកទី2នៅខេត្តបាត់ដំបងនោះគឺដើម្បីស្រង់មតិយោបល់និងសំណូមពរពីក្រុមមនុស្សចាស់ទាំងនោះលោកថាសំណើរបស់ពួកគាត់រដ្ឋាភិបាលកំពុងគិតគូរដោះស្រាយហើយប៉ុន្តែអ្វីជាតម្រូវការរបស់ពួកគាត់នោះគឺលោកមិនទាន់អាច
ានអីហើយយើងរៀបចំចាត់ចែងកទូតាមត្រូវតំពួរបកគាត់ចាត់ចែងតាមអញ្ចឹងបាទតែឥឡូវខ្ញុំគិតតនឹងខ្លោចថាតែយុវមិនបានត្រូវឲ្យស្អីយុវមិនឲ្យស្អីតែយើងបានកំពុងគិតគូរឲ្យថាយើងត្រូវឲ្យអីពួកគាត់បាទឲ្យយ៉ាងម៉េចបាទ
bán khai bây khai đây đang dựng con mà toàn nó đây tại vì ta khắc cứ rằng bông dương đường miên bà thì vô sao để trong đắng bùi thi kiệt người dùng của một cái cửa này hả bà dùng ta mà nó bài ca sợ xa xa chỉ đều mùi sẽ đây bị bạc chấm nô rồi bỏ mà nụ về cha nâng cách quan phía xung cung nơi Campuchia nóng ẩm lòng phía nâng cõi phía này ca rị ra đa chấm người Covid-19 để phương lớn đôi vị trí than chết xung cung một cách nơi chăm bì bọn mà phơi mùi ba này đang tha mà nụ cha bà mang chờ xe sắp rám phía rồi để trâu bán chơi rước nóng ca sợ xa bàn ruộng phòl bạc bộ phần này bạc chấm nô nâng phùm tuân bẩm pinh tôi nâng nằm râu ca mùi lửa than nóng ca rốt nữ rồi bỏ phụ con ở lấy ขณะใส่สปรามเพรอยขนองจมนอมปูกรตัวบ้านประอบทอมปีรัฐบาลอมลองไปริระดานในจมือโควิดดับประมุนระบายการดันในบัญชีท่ามนุษย์จ่าเพื่อจะรอนตรากาประอบทอมขนองเวจมนาจีจำบังดับใบตรวจตรงจีบเพียบรูนเอวระบบปูกรเจี๊ยบเซ็คขนองอมลองปีลหนึ่งกรอยปีลในพอลปะปัวโดยซาจมือโควิดดับประมุนจำในระบายการระบบวิเชียรทานเจี๊ยบสังกุมกันในชั้นปีปอนดับประบายบ่ายดังท่าประพบจำนวนระบบมนุษย์เวจ้าคือปึงพระเอสำคัญตะเลือกาคดกงระบบสมาชิกรูซาหรือโกนเจ้าระบบปูกวนได้เมียนโรโฮตดอยจัดสมุยเพริยนึงเมียนลาตะเพียบแต่ตุยบ่มพดขนองการรวยจำนวนโดยครูนายระบายการในบัญชีท่ามนุษย์จ่าเพื่อจะรอนบานทะเลโจขนองสถานอภิบลบะนปีเชียนโจลาเวจำนะโดยซาปูกวนบานแบงเจตรวบทุนนึงเกียกอต่อโกนเจ้าอ้อเจี๊ยบเซ่มนุษย์จ่าเจี๊ยสตรีมันเศร้าเมียนอากาศตัวบางกลางเงียดเมียนพระจำนวนเต๋อเพื่อจะรันปูกอดปึงพระแอตเลือสมาชิกกรุซาสังตาปีดองแบบเปรียบเทียบจมวยหนึ่งบ่อโดยสามนุษย์ใส่เวจ่าเพื่อจะรันเฟื่องการมันเมียนกำไรโดยเจี๊ยกลางเงียบเตี้ยนั่งมือไทยเจ้าเจ้าเจี๊ยดำ